្លូវមរណៈទាំង10នៅលើពិភពលោកបើសិនជាអ្នកចូលចិត្តធ្វើដំណើរផ្សងព្រេងទៅកាន់តំបន់ដាច់ស្រយាលឡើងភ្នំនិងផ្លូវដែលមានគ្រោះថ្នាក់បំផុតតើការបើកបរលើផ្លូវទាំងនេះគឺជាអ្វីដែលអ្នកចង់សាកល្បងនិងគួរព្យាយាមដែរឬទេយើងបានស្វែងរកផ្លូវដែលគ្រោះថ្នាក់បំផុតទាំង10របស់ពិភពលោកហើយវាអាចសម្លាប់អ្នកបានយ៉ាងងាយត្រឹមតែមួយប៉ព្រិចភ្នែកប៉ុណ្ណោះលំដាប់ទី10ផ្លូវស្ទេវីអូប៉ាប្រទេសអ៊ីតាលីផ្លូវស្ទេវីអូប៉ាគឺជាច្រកភ្នំមួយនៅភាគខាងជើងក្នុងប្រទេសអ៊ីតាលីជាប់ព្រំដែនប្រទេសស្វីសនៅកម្ពស់2757ម៉ែត្រពីនីវ៉ូទឹកសមុទ្រវាគឺជាផ្លូវឡើងភ្នំខ្ពស់បំផុតភាគខាងកើតភ្នំអាល់និងខ្ពស់បំផុតទី2នៅភ្នំអាល់និងទាបជាង7ម៉ែត្រនៅក្រំទូអេហ្វែលរបស់ប្រទេសបារាំងផ្លូវស្ទេវីអូប៉ាប្រហែលជាមិនមានគ្រោះថ្នាក់បំផុតនោះទេប៉ុន្តែវាពិតជាមានខ្យល់ខ្លាំងណាស់ដែលអ្នកមិនអាចនឹកស្មានដល់ដូច្នេះចូរផ្ដោតអារម្មណ៍ឲ្យបានល្អប្រសិនបើអ្នកកំពុងស្ថិតនៅលើផ្លូវមួយនេះលំដាប់ទី9ផ្លូវលបឿនលឿនស៊ីឈន់ទីបេប្រទេសចិនផ្លូវចាប់ផ្ដើមពីជុងឌូនៃខេត្តស៊ីឈន់ភាគខាងកើតហើយបញ្ចប់នៅឡាសានៅទីបេភាគខាងលិចអ្នកបើកបរដែលមានភាពក្លាហានក្នុងអន្ទាក់មរណៈនេះនឹងទទួលបានរង្វាន់ជាមួយនឹងទិដ្ឋភាពនៃកំពូលភ្នំដ៏អស្ចារ្យក្នុងតំបន់ផ្លូវហាយវេស៊ីឈន់ទីបេបានឆក់យកជីវិតមនុស្សរាប់ពាន់នាក់ជាច្រើនឆ្នាំកន្លងមកដោយសារតែកំហុសដូចគ្នាផ្លូវដែលមានកំពូលខ្ពស់នេះនឹងនាំអ្នកឆ្លងកាត់ការរអិលបាក់ដីនិងការបាក់ផ្ទាំងថ្មវាគ្រាន់តែជាការលំបាកមួយចំនួនដែលអ្នកអាចជួបប្រទះនៅលើការធ្វើដំណើរនេះលំដាប់ទី8ផ្លូវអន្តឡង់ទិកប្រទេសណ័រវេសផ្លូវមហាសមុទ្រអន្តឡង់ទិកគឺជាផ្នែកមួយដែលមានប្រវែង 8.3 គីឡូម៉ែត្រនៃផ្លូវ64ដែលរត់កាត់ប្រជុំកោះមួយក្នុងទីក្រុងហូស្តាវីកានិងទីក្រុងអាវរ៉យក្នុងតំបន់ម៉ូករ៉មស្ដែលប្រទេសណ័រវេសវាត្រូវបានដាក់ឈ្មោះថាជាត្រើយដ៏ល្អបំផុតនៅក្នុងពិភពលោកដោយទស្សនវិទ័យ Guardian នៅក្នុងឆ្នាំ2006រលកដ៏កំណាចនៃមហាសមុទ្រណ័រវេសតែងតែបោកបក់មកលើផ្លូវក្នុងអំឡុងពេលអាកាសធាតុមានព្យុះដូច្នេះអ្នកត្រូវប្រកាសថាអ្នកបានត្រៀមខ្លួនរួចរាល់សម្រាប់ធ្វើដំណើរលើផ្លូវមួយនេះលំដាប់ទី7ផ្លូវសូជីឡាប៉ាប្រទេសឥណ្ឌាសូជីឡាគឺជាច្រកភ្នំខ្ពស់នៅហិមាឡ័យវាស្ថិតនៅទឹកដីសហភាពឥណ្ឌានៃឡាដាក់ស្រុកកាគីលកាស្មៀរផ្លូវឆ្លងកាត់នេះគឺជាចំណុចភ្ជាប់ដ៏សំខាន់រវាងឡាដាក់និងកាស្មៀរវាត្រូវបានបិទជាញឹកញាប់ក្នុងរដូវរងាដោយសារតែអាកាសធាតុត្រជាក់មានព្រិលសូម្បីតែពេលព្រះអាទិត្យកំពុងរះផ្លូវតូចចង្អៀតហើយគ្មានរនាំងអ្វីទាំងអស់វាត្រូវបានក្រឡាប់ដោយរថយន្តក្រុងជាច្រើនរថយន្តខូចនិងសត្វពាហនៈដែលឆ្លងកាត់ផ្លូវផ្លូវឆ្លងកាត់កំពូលខ្ពស់នេះនឹងធ្វើឲ្យអ្នកជួបប្រទះវាទាំងអស់ចាប់ពីព្រឹលធ្លាក់ខ្លាំងរហូតដល់ខ្យល់ខ្លាំងលំដាប់ទី6 Siberian Road to Yakutsk ប្រទេសរុស្ស៊ីផ្លូវ Highway រុស្ស៊ីដែលមិនទាន់ក្រៅកៅស៊ូទាំងនេះរត់ត្រង់ពីតំបន់ស៊ីបេរីក្នុងអំឡុងពេលរដូវរងាសីតុណ្ហភាពធ្លាក់ចុះយ៉ាងខ្លាំងអ្នកមិនអាចពាក់វ៉ែនតារបស់អ្នកបានទេដោយសារតែវានឹងកកលើមុខរបស់អ្នកក្នុងរដូវក្តៅផ្លូវទឹកកកប្រែទៅជាភក់ដែលធ្វើឲ្យស្ថានភាពបើកបរកាន់តែអាក្រក់ទៅដែលអាចធ្វើឲ្យយានយន្តជាប់គាំងបានវាជាផ្លូវតែមួយគត់ដែលអាចទៅដល់ទីក្រុង Yakutsk ដូច្នេះអ្នកបើកបរមិនមានជម្រើសទេវាគឺជាផ្លូវតែមួយគត់ដែលសីតុណ្ហភាពចុះត្រជាក់បំផុតមិនធ្លាប់មានដែលត្រូវបានកត់ត្រានៅខាងក្រៅទ្វីបអង់តាក់ទិកលំដាប់ទី5 Nos Yungas Road ប្រទេសបូលីវៀអ្នកស្រាវជ្រាវបានប៉ាន់ប្រមាណថាមនុស្សប្រហែលជា2ទៅ300នាក់បានស្លាប់បាត់បង់ជីវិតក្នុងឡានដឹកទំនិញរថយន្តនិងឡានក្រុងការជិះកង់តាមដងផ្លូវនេះគឺជាសកម្មភាពដ៏ពេញនិយមបំផុតមួយសម្រាប់អ្នកដែលចូលចិត្តផ្សងព្រេងវាកាន់តែអាក្រក់ថែមទៀតដោយសារតែលក្ខណៈអាកាសធាតុដូចជាអាប់ពពកធូលីនិងភ្លៀងកាត់បន្ថយការមើលឃើញដល់ចំណុចសូន្យរួមជាមួយនឹងការរអិលបាក់ដីនិងទឹកជ្រោះផ្លូវយន្តការខាងជើងដែលត្រូវបានគេស្គាល់ថាជាផ្លូវមរណៈត្រូវបានដាក់ឈ្មោះថាជាផ្លូវគ្រោះថ្នាក់បំផុតរបស់ពិភពលោក
លំដាប់ទី4 Skipper Canyon Road ប្រទេស New Zealand ស្ថិតនៅភាគនិរតីនៃប្រទេស New Zealand ផ្លូវនេះមានចម្ងាយ 16.5 ម៉ៃលហើយត្រូវបានឆ្លាក់ឡើងដោយដៃដោយអ្នករុករករ៉ែជាង140ឆ្នាំមុនផ្លូវនេះមានគ្រោះថ្នាក់ខ្លាំងណាស់ជាមួយនឹងទិដ្ឋភាពដ៏ស្រស់ស្អាតបំផុតដែលអ្នកអាចផ្តិតយករូបភាពដ៏ល្អជាច្រើនសូមកុំភ្លេចយកកាមេរ៉ារបស់អ្នកទៅជាមួយអ្វីត្បិតតែវាមានទេសភាពមិនគួរឲ្យជឿក៏ដោយវាក៏ជាផ្លូវដែលគ្រោះថ្នាក់បំផុតមួយផងដែរវាចាប់ផ្ដើមពីការបត់បែនដល់សែនឆ្ងាយកំពូលខ្ពស់ចោតផ្លូវកោងនិងផ្លូវតូចចង្អៀត Skipper Canyon គឺពិតជាល្អក្នុងការសាកល្បងសមត្ថភាពរបស់អ្នកលំដាប់ទី3 Ferry Meadow Road ប្រទេសប៉ាគីស្ថានស្ថិតនៅក្នុងតំបន់ Gilgit Baltistan នៃប្រទេសប៉ាគីស្ថានផ្លូវភ្នំដ៏អស្ចារ្យនិងគ្រោះថ្នាក់នេះមានប្រវែង 16.2 គីឡូម៉ែត្រវារួមបញ្ចូលគ្នាជាមួយនឹងផ្លូវគ្រួសជាច្រើនរយៈកំពស់ខ្ពស់និងផ្លូវបត់តូចចង្អៀតទោះបីជាវាជាគោលដៅដ៏ស្រស់បំព្រងក៏ដោយក៏វាជាផ្លូវដែលគ្រោះថ្នាក់បំផុតមួយនៅលើពិភពលោកមានន័យថាមានអ្វីរារាំងយានជំនិះមិនឲ្យធ្លាក់ពីលើច្រាំងថ្មចោតបាននោះទេតាមភូមិសាស្ត្រតំបន់នេះគឺគ្មានមនុស្សរស់នៅដាច់ស្រយាលនិងស័ក្តិសមឥតខ្ចោះសម្រាប់អ្នកធ្វើដំណើរដ៏ព្រឺព្រួចនិងមិនមែនជាកន្លែងសម្រាប់អ្នកខ្សោយបេះដូងនោះទេលំដាប់ទី2កៃឡុងវិស្វារ៉ូតប្រទេសឥណ្ឌាស្ថិតនៅលើព្រំដែនរវាងរដ្ឋចាមូកាស្មៀរនិងហាមីឆែលប្រដេសក្នុងប្រទេសឥណ្ឌាការបើកបរពីគីស្វាទៅកៃឡុងគឺជាបទពិសោធន៍ដ៏គួរឲ្យខ្លាចបំផុតមួយនៅលើពិភពលោកផ្នែកនៃផ្លូវជាតិលេខ26ហើយរត់តាមដងទន្លេចាំណាប់ផ្លូវច្រាំងថ្មចោតគឺគ្មានក្រៅកៅស៊ូនោះទេវាត្រូវបានឆ្លាក់នៅម្ខាងនៃច្រាំងថ្មចោតនេះគឺជាផ្លូវដែលត្រូវបានកាប់ឆ្លងកាត់មុខច្រាំងថ្មចោតបញ្ឈរហើយការបើកបរវាពិតជាលីលនឹងភាពរំជើបរំជួលនឹងការភ័យខ្លាចយ៉ាងខ្លាំងផ្លូវដែលមានខ្យល់បក់ពីលើភ្នំខ្ពស់ដ៏គួរឲ្យភ័យខ្លាចនឹងតូចចង្អៀតនេះមិនមានរនាំងការពារសុវត្ថិភាពនោះទេលំដាប់ទី1ផ្លូវ Bybert D915 ប្រទេសទូគីផ្លូវ Bybert D915 ថ្មីៗនេះបានដាក់ឈ្មោះថាជាផ្លូវគ្រោះថ្នាក់បំផុតនៅលើពិភពលោកដោយបានយកឈ្នះលើផ្លូវយុនកាក្នុងប្រទេសបូលីវីដោយសារកត្តាហានិភ័យរបស់វាផ្នែកខ្លះនៃផ្លូវត្រូវបានបិទក្នុងអំឡុងរដូវរងាដោយសារព្យុះព្រិលនិងលក្ខខណ្ឌអាកាសធាតុដ៏អាក្រក់បំផុតការរអិលបាក់ដីនិងការធ្លាក់ព្រិលគ្រាន់តែជាឧបសគ្គមួយចំនួនដែលអ្នកនឹងត្រូវប្រឈមមុខផ្លូវ Highway Bybert គឺជាផ្លូវដែលប្រើដោយអ្នកស្រុកដែលបើកបរគ្រប់ទម្រង់នៃការដឹកជញ្ជូនវាពិតជាផ្លូវទៅកាន់ឋានរុកហើយបានឆក់យកជីវិតមនុស្សជាច្រើនក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដូច្នេះហើយវាត្រូវបានផ្ដល់ឈ្មោះថាជាផ្លូវដែលមានគ្រោះថ្នាក់បំផុតនៅក្នុងពិភពលោកក្នុងចំណោមផ្លូវទាំង10ខាងលើតើផ្លូវមួយណាដែលអ្នកចង់សាកល្បង